Hello everyone. សួស្តីអ្នកទាំងអស់គ្នា Hello Freedom សួ Church. ស្តីក្រុមជំនុំសេរីភាព I am so excited that you are all with us today. ខ្ញុំពិតជាស្រឡាញ់មែនទែនដែលអ្នកទាំងអស់គ្នានៅជាមួយពួកយើងនៅថ្ងៃនេះ And I love that I can welcome you to week 4 of this incredible series, The Blessing. ហើយខ្ញុំពិតជារំភើបក្នុងការស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់សប្តាហ៍ទី4នៃស៊េរីដ៏អស្ចារ្យរបស់ពួកយើងគឺការប្រទានពរ What God has been doing in our church through this series is amazing. អ្វីដែលព្រះអង្គម្ចាស់បានធ្វើទៅកាន់មនុស្សរបស់យើងតាមរយៈស៊េរីមួយនេះនៅក្នុងក្រុមជំនុំរបស់យើងទាំងមូលគឺអស្ចារ្យខ្លាំងមែនទែន People's lives are changing. ជីវិតមនុស្សត្រូវបានផ្លាស់ប្ដូរ And people are being blessed week after week. ហើយពួកគេបានទទួលការប្រទានពរពីមួយសប្តាហ៍ទៅមួយសប្តាហ៍ I love what God is doing. ខ្ញុំស្រឡាញ់អ្វីដែលព្រះអង្គម្ចាស់កំពុងតែធ្វើ And there's so much more He wants to do. ហើយមានរឿងជាច្រើនទៀតដែលទ្រង់ចង់ធ្វើ I want you to know that if you're here for the first time, ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងថាបើសិនជាអ្នកទាំងអស់គ្នាមកទីនេះជាលើកទី1 or you've been joining us for a while already, ហើយអ្នកទាំងអស់គ្នាបានមកទីនេះមួយរយៈពេលហើយ there's a reason you're here today. វាមានហេតុផលដែលអ្នកទាំងអស់គ្នានៅទីនេះនៅថ្ងៃនេះ God has a plan for your life. ព្រះអង្គម្ចាស់មានគម្រោងការសម្រាប់ជីវិតរបស់អ្នក And you are going to learn something incredible that will change your life and the lives of people around you. ហើយអ្នកទាំងអស់គ្នានឹងរៀនបានអ្វីដ៏អស្ចារ្យដែលនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងអស់គ្នាហើយនឹងផ្លាស់ប្ដូរជីវិតរបស់មនុស្សនៅជុំវិញអ្នកទាំងអស់គ្នា If you apply what you learned today, it will open the floodgates of heaven. ហើយបើសិនជាអ្នកទាំងអស់គ្នាដាក់អ្វីដែលអ្នកទាំងអស់គ្នារៀនបាននៅទីនេះទៅកាន់ជីវិតរបស់អ្នកទាំងអស់គ្នាការប្រទានពរនឹងបង្ហូរពីឋានសួគ៌មកកាន់អ្នកទាំងអស់គ្នា And God will pour blessing upon you. ហើយព្រះអង្គនឹងបង្ហូរការប្រទានពរកាន់តែច្រើនឡើងសម្រាប់ជីវិតរបស់អ្នកទាំងអស់គ្នា And I know this because it's what God has done in my life. ហើយខ្ញុំដឹងការទាំងអស់នេះពីព្រោះតែអ្វីដែលព្រះអង្គម្ចាស់បានធ្វើនៅក្នុងជីវិតរបស់ខ្ញុំ What I'm going to share with you today is something that I am truly passionate about. ហើយអ្វីដែលខ្ញុំនឹងចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នានៅថ្ងៃនេះគឺជាអ្វីដែលខ្ញុំឆេះឈួរជាមួយមែនតើ Because God has blessed me, blessed my family so much through this one thing. ពីព្រោះព្រះអង្គបានប្រទានពរមកកាន់ខ្ញុំប្រទានពរមកកាន់ក្រុមគ្រួសារខ្ញុំយ៉ាងច្រើនតាមរយៈការមួយហ្នឹង So who's ready for more blessings? តើអ្នកណារៀបរាប់សម្រាប់ការប្រទានពរ Show me your hand if you want God to pour blessing over you. តើលើកដៃឡើងបើសិនជាអ្នកនរគ្នាចង់ឲ្យព្រះអង្គបង្ហូរការប្រទានពរមកកាន់អ្នក Awesome everyone. I know you're going to love this. អស្ចារ្យមែនតើហើយខ្ញុំដឹងថាអ្នកនរគ្នានឹងស្រឡាញ់ការទាំងអស់នេះ When I think about blessings, I think about God's generous heart. នៅពេលដែលខ្ញុំគិតអំពីការប្រទានពរខ្ញុំគិតអំពីដួងចិត្តដ៏សប្បុរសរបស់ព្រះអង្គម្ចាស់ Because God's heart is to give. ពីព្រោះដួងចិត្តរបស់ព្រះអង្គគឺទ្រង់ចង់ឲ្យ But before I was a Christian, I had no idea where blessings came from. ប៉ុន្តែមុនពេលដែលខ្ញុំក្លាយជាគ្រីស្ទានខ្ញុំមិនដឹងទេថាការប្រទានពរគឺបានមកពីណា I thought hard work and good luck would lead to a good life, a blessed life. ខ្ញុំគិតថាការខំប្រឹងប្រែងធ្វើការនឹងនាំឲ្យយើងមានសំណាងល្អហើយនឹងនាំឲ្យយើងមានជីវិតល្អនិងជីវិតដ៏មានព្រះពរ But when I came to know Jesus, He began to reveal to me that God, in fact, is the source of all blessings. ប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមស្គាល់ព្រះយេស៊ូវគាត់ចាប់ផ្ដើមបង្ហាញថាព្រះអង្គគឺជាប្រភពនៃការប្រទានពរ And He taught me about the flow of blessing. ហើយទ្រង់បានបង្រៀនខ្ញុំអំពីការបង្ហូរនៃការប្រទានពរ So let me take you to where it all started. តើខ្ញុំនាំអ្នកនរគ្នាទៅមើលតើការទាំងអស់នេះចាប់ផ្ដើមតាំងពីពេលណា When I first came to Freedom Church almost 8 years ago, I wasn't a Christian. នៅពេលដែលខ្ញុំមកក្រុមជំនុំសេរីភាពជាលើកទី1ប្រហែលជា8ឆ្នាំមុនខ្ញុំមិនមែនជាគ្រីស្ទានទេ And I heard people on the stage talking about giving their life to Jesus. ហើយខ្ញុំឮមនុស្សគាត់នៅលើឆាកគាត់និយាយអំពីការឲ្យជីវិតរបស់យើងទៅកាន់ព្រះយេស៊ូវ And I had no idea what that meant. ហើយខ្ញុំមិនដឹងទេថាការទាំងអស់ហ្នឹងមានន័យយ៉ាងម៉េច They talked about freedom ពួកគេនិយាយអំពីសេរីភាព and life change. ការផ្លាស់ប្ដូរជីវិត And it sounded good to me because honestly, my life, my marriage was a mess. ហើយការទាំងអស់ហ្នឹងពេលខ្ញុំស្ដាប់ទៅល្អមែនតើពីព្រោះនៅពេលនោះស្មោះត្រង់ទៅជីវិតអាពាហ៍ពិពាហ៍របស់ខ្ញុំគឺរញ៉េរញ៉ៃមែនតើ And so I didn't understand, but I decided to keep coming on Sundays. ខ្ញុំអត់យល់ទេប៉ុន្តែខ្ញុំសម្រេចចិត្តនៅតែបន្តមករៀងរាល់ថ្ងៃអាទិត្យ And I joined a small group on Wednesdays.
ហើយខ្ញុំចូលរួមក្រុមតូចនៅថ្ងៃពុធ and I began to experience something change inside of me. ហើយនៅពេលនោះខ្ញុំចាប់ផ្ដើមទទួលបទពិសោធន៍ថាមានអ្វីមួយបានផ្លាស់ប្ដូរនៅក្នុងដួងចិត្តរបស់ខ្ញុំ I could feel that God was doing something in my heart. ខ្ញុំអាចមានអារម្មណ៍ថាព្រះអង្គកំពុងធ្វើអ្វីមួយនៅក្នុងដួងចិត្តរបស់ខ្ញុំ You see, when Jesus came to live in me, I got this desire to love people. នៅពេលដែលព្រះយេស៊ូវទ្រង់មកយាងរស់នៅក្នុងជីវិតរបស់ខ្ញុំមានចំណង់ក្នុងការស្រឡាញ់មនុស្ស and to serve people ហើយបម្រើមនុស្ស and to bless people. ហើយប្រទានពរទៅកាន់មនុស្ស What I experienced was God's love poured into me. ហើយអ្វីដែលខ្ញុំទទួលបានបទពិសោធន៍នោះគឺសេចក្តីស្រឡាញ់របស់ព្រះអង្គបានបង្ហូរមកកាន់ខ្ញុំ And I know many of you have experienced the same thing. ហើយខ្ញុំក៏ដឹងថាអ្នកនរគ្នាមួយចំនួនធំក៏ទទួលបានការបទពិសោធន៍ដូចគ្នាដូចនឹងខ្ញុំទទួលបានបទពិសោធន៍ដែរ Because this is God's heart. ព្រោះនេះគឺជាដួងចិត្តរបស់ព្រះអង្គម្ចាស់ His heart is to love. ដួងចិត្តរបស់ទ្រង់គឺដើម្បីស្រឡាញ់ For God so loved the world that he gave his one and only Son, that whoever believes in him shall not perish but have eternal life. ដោយព្រោះព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហើយនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រាមានជីវិតអកលជានិច្ចគឺមិនឲ្យគេវិនាសឡើយ It says God so loves us. That means he loves us a lot. នោះបាននិយាយថាព្រះអង្គទ្រង់ស្រឡាញ់យើងហើយមានន័យថាទ្រង់ស្រឡាញ់យើងខ្លាំងមែនទែន And his response is to give. ហើយការឆ្លើយតបនៃការស្រឡាញ់របស់ទ្រង់គឺទ្រង់បានឲ្យ He gave us the most precious gift, his own Son Jesus. ទ្រង់បានឲ្យកណ្ដោដ៏អស្ចារ្យបំផុតមកកាន់យើងគឺបុត្រាតែមួយគត់របស់ទ្រង់គឺព្រះយេស៊ូវ Jesus came to rescue us from our mess. ព្រះយេស៊ូវបានមកសង្គ្រោះយើងចេញពីភាពរញ៉េរញ៉ៃរបស់យើង To heal us and to set us free. ដើម្បីព្យាបាលយើងដើម្បីឲ្យយើងមានសេរីភាព And I'll talk to you more about that soon. ហើយខ្ញុំនឹងនិយាយអំពីការទាំងអស់នេះបន្ថែមបន្តិចទៀតនេះ But if you only take away one thing from this morning, I want you to know បើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបានអ្វីមួយនៅព្រឹកនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងថា that God loves to give. ព្រះអង្គស្រឡាញ់ក្នុងការផ្ដល់ឲ្យ He loves to give. ទ្រង់ស្រឡាញ់ក្នុងការផ្ដល់ឲ្យ In fact, Jesus himself said, ជាការពិតណាស់ព្រះយេស៊ូវផ្ទាល់ទ្រង់បាននិយាយថា it is more blessed to give than to receive. បើឲ្យនោះនឹងបានពរច្រើនជាងទទួល But this doesn't seem to make sense, does it? ប៉ុន្តែស្ដាប់ទៅដូចជាអត់តំណងឯមែនទេ Because being blessed is about receiving, right? ពីព្រោះការប្រទានពរគឺជាការទទួលត្រូវអត់ It's about God giving to us. មានន័យថាគឺជាអ្វីដែលព្រះអង្គឲ្យមកកាន់យើង And yet here Jesus said that it is more blessed. In other words, it is better to give than to get. ប៉ុន្តែនៅក្នុងនេះមិញព្រះអង្គបាននិយាយថាបើសិនជាយើងឲ្យពួកយើងនឹងមានពរច្រើនជាងពួកយើងទទួល So I want to share with you today some things that I've learned about this that can completely transform your life. ប៉ុន្តែថ្ងៃនេះខ្ញុំចង់ចែករំលែកអ្វីមួយដែលខ្ញុំបានរៀនហើយខ្ញុំជឿជាក់ថាការនេះនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងស្រុង I've learned that giving comes from complete trust in God's goodness. ហើយខ្ញុំបានរៀនថាការឲ្យបានមកពីការទុកចិត្តទាំងស្រុងលើសេចក្តីល្អរបស់ព្រះ We live in a world that says it's all about me. យើងរស់នៅក្នុងពិភពលោកដែលតែងតែនិយាយអំពីខ្លួនយើង I want to get. ខ្ញុំចង់បាន I want to hold on to it. ខ្ញុំចង់កាន់ការទាំងអស់នេះទុកសម្រាប់ខ្ញុំ To make sure I have enough. ដើម្បីឲ្យដឹងថាខ្ញុំមានគ្រប់គ្រាន់សម្រាប់ខ្លួនឯង But God says, ប៉ុន្តែព្រះអង្គបាននិយាយថា give and it will be given to you. A good measure, pressed down, shaken together and running over will be poured into your lap. For with the measure you use, it will be measured to you. ចូលឲ្យនោះអ្នកនឹងទទួលមកវិញរង្វាន់ដែលល្អនឹងបង្ហូរយ៉ាងបរិបូរណ៍ហូរហៀមកលើអ្នករាល់គ្នាត្បិតព្រះជាម្ចាស់នឹងវាល់ឲ្យអ្នកតាមរង្វាន់ដែលអ្នកវាល់ឲ្យអ្នកដទៃ Give and it will be given to you. ចូលឲ្យនោះអ្នកនឹងទទួលបាន A good measure, pressed down, shaken together, running over will be poured into your lap. រង្វាន់នឹងបានទៅកាន់អ្នកទាំងអស់គ្នាវិញព្រះអង្គនឹងវាល់ហើយនឹងឲ្យបង្ហូរការប្រទានពរទៅកាន់អ្នកទាំងអស់គ្នា God wants to pour blessings into your life. ព្រះម្ចាស់ចង់បង្ហូរការប្រទានពរទៅកាន់ជីវិតរបស់អ្នកទាំងអស់គ្នា He's saying here, give generously and you will be blessed generously. ហើយទ្រង់បាននិយាយនៅទីនេះថាឲ្យដោយសប្បុរសនោះអ្នកនឹងទទួលបានការប្រទានពរដោយសប្បុរសដូចគ្នា But to be willing to give generously, you have to believe this.
តែដើម្បីឲ្យពួកយើងឲ្យបានដោយសប្បុរសនោះអ្នកទាំងអស់គ្នាត្រូវតែជឿការនេះ You have to trust that God will meet your needs. អ្នកទាំងអស់គ្នាត្រូវដឹងហើយទុកចិត្តថាព្រះអង្គម្ចាស់នឹងទៅតាមតម្រូវការរបស់អ្នកទាំងអស់គ្នា I speak over your life right now. Trust in God. ខ្ញុំនិយាយទៅកាន់ជីវិតរបស់អ្នកទាំងអស់គ្នាថាទុកចិត្តលើព្រះអង្គម្ចាស់ That you would believe Him. ហើយជឿលើទ្រង់ Because He has everything for you. ពីព្រោះទ្រង់មានអ្វីគ្រប់យ៉ាងសម្រាប់អ្នក I want us to watch this video now of my husband Sandor. ខ្ញុំចង់អ្នកទាំងអស់គ្នាមើលវីដេអូដែលជាប្តីរបស់ខ្ញុំ Sandor He shares how God has taught us to become more generous. គាត់បានចែកចាយពីអ្វីដែលព្រះអង្គបានបង្រៀនគាត់ដើម្បីឲ្យគាត់សប្បុរសជាងមុន And how God has blessed us through trusting in Him. ហើយពីរបៀបដែលព្រះអង្គបានប្រទានពរមកកាន់ពួកយើងតាមរយៈដែលគាត់បានទុកចិត្តលើព្រះអង្គម្ចាស់ Before we accepted Jesus into our lives, my wife Tasha and I were already giving. មុនពេលដែលពួកយើងទាំងពីរនាក់បានជឿព្រះយេស៊ូវខ្ញុំហើយនិងប្រពន្ធរបស់ខ្ញុំថាសាពួកយើងគឺជាមនុស្សដែលផ្ដល់ឲ្យរួចទៅហើយ We had the desire to share what we had with others who had less, even when we had little money ourselves. ពួកយើងទាំងពីរនាក់មានចំណងក្នុងការផ្ដល់ឲ្យនៅអ្វីដែលពួកយើងមានទៅកាន់អ្នកដែលពួកគេខ្វះខាតជាងយើងហើយពេលខ្លះសូម្បីតែពួកយើងមានលុយបន្តិចបន្តួចក៏ដោយ At that time, we did not know where that desire came from. កាលនៅពេលនោះពួកយើងអត់បានដឹងថាអាចំណងមួយហ្នឹងគឺបានមកពីណានោះទេ But we now know that the Spirit of God was already at work in us. ប៉ុន្តែទើបតែឥឡូវទេពួកយើងស្គាល់ថាតាមពិតទៅគឺជាព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ដែលបានធ្វើការនៅក្នុងពួកយើង When we became Christians, we saw God's goodness when He started to restore our marriage. នៅពេលដែលពួកយើងទាំងពីរនាក់បានក្លាយទៅជាគ្រីស្ទានពួកយើងបានមើលឃើញសេចក្តីល្អរបស់ព្រះជាម្ចាស់តាំងពីទ្រង់បានស្ដារអាពាហ៍ពិពាហ៍របស់ពួកយើង He gave us a deeper love and understanding for each other. ទ្រង់បានផ្ដល់ឲ្យពួកយើងនៅក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅហើយយល់ពីចិត្តគ្នាទៅវិញទៅមក He was so generous with us, and He told us early on that loving and giving is so close to His heart. ព្រះハតីរបស់ទ្រង់គឺល្អមែនទែនសម្រាប់ពួកយើងទាំងពីរនាក់ហើយទ្រង់បានបង្រៀនពួកយើងអំពីក្តីស្រឡាញ់ហើយនឹងការផ្ដល់ឲ្យគឺដូចជាព្រះハតីរបស់ព្រះជាម្ចាស់អញ្ចឹង From the beginning in our Christian life, we committed to giving 10% of our income back to God, and often also gave more. ចាប់តាំងពីពួកយើងក្លាយទៅជាគ្រីស្ទានពួកយើងបានបដិញ្ញាចិត្តក្នុងការប្រគល់នៅប្រាក់ចំណូលដែលពួកយើងមាន 10% ទៅកាន់ព្រះជាម្ចាស់ហើយមានពេលជាច្រើនពួកយើងឲ្យលើសពីនឹងទៅទៀត At that time, we had very little income and we lived in a small room in Samaria, but we made it a priority to be generous. កាលនោះពួកយើងមានប្រាក់ចំណូលបន្តិចបន្តួចខ្លាំងមែនទែនហើយពួកយើងរស់នៅក្នុងបន្ទប់តែតូចមួយប៉ុន្តែពួកយើងបានតាំងចិត្តខ្ពស់ខ្លាំងមែនទែនក្នុងការបន្តនៅការផ្ដល់ឲ្យទៅកាន់អ្នកដទៃ God told us that He gives so freely to us so we can share it with others. ព្រះជាម្ចាស់ទ្រង់បានបង្រៀនមកកាន់ពួកយើងថាទ្រង់បានផ្ដល់អ្វីគ្រប់យ៉ាងមកកាន់ពួកយើងដោយឥតគិតថ្លៃដូច្នេះយើងត្រូវតែចែករំលែកទៅកាន់អ្នកដទៃដូចគ្នាដែរ And very quickly we began to see that the more we gave, the more He blessed us. ហើយភ្លាមៗនោះពួកយើងចាប់ផ្ដើមមើលឃើញថាពួកយើងកាន់តែផ្ដល់ឲ្យកាន់តែច្រើនការប្រទានពរមកកាន់ពួកយើងក៏កាន់តែច្រើន In the last few years especially, God has been teaching us to trust Him even more. ជាពិសេសប្រហែលឆ្នាំក្រោយមកនេះព្រះជាម្ចាស់ទ្រង់បានបង្រៀនពួកយើងឲ្យពួកយើងទុកចិត្តទ្រង់បន្ថែមទៀត As He stirred us again and again to give amounts that we felt were too much for us, money that we did not have to spare. ហើយទ្រង់បានដាស់តឿនពួកយើងខ្លាំងមែនទែនក្នុងការផ្ដល់ឲ្យពេលខ្លះចំនួនលុយដែលយើងផ្ដល់ឲ្យនោះវាច្រើនជាងនៅអ្វីដែលពួកយើងមិនតឹងនឹងមានការសន្សំសម្រាប់ខ្លួនឯងផង Honestly, our initial feelings haven't always been excitement or joy. ខ្ញុំនិយាយតាមត្រង់ខ្ញុំអត់មានអារម្មណ៍ថាសប្បាយចិត្តឬក៏មានអំណរជាមួយនឹងទង្វើបែបនោះទេ And we have battled feelings of selfishness and fear of not having enough for ourselves. ពេលហ្នឹងគឺជាពេលដែលពួកយើងប្រយុទ្ធនៅក្នុងអារម្មណ៍ក៏ដូចជាភាពអាត្មានិយមរបស់ពួកយើងហើយនឹងការភ័យខ្លាចទៅលើការខ្វះខាតសម្រាប់ខ្លួនឯង There was a time a few years ago where we sensed that God wanted us to hire more people in our business, but we didn't have the income or the clients to support it. កាលពីប្រហែលឆ្នាំមុនពួកយើងមានអារម្មណ៍ថាព្រះអង្គម្ចាស់
បានចង់ឲ្យពួកយើងជួលបុគ្គលិកបន្ថែមទៀតទាំងពួកយើងមិនមានប្រាក់ចំណូលគ្រប់គ្រាន់ក៏ដូចជាពួកយើងមិនមានអតិថិជនគ្រប់គ្រាន់សម្រាប់ពួកគេ We did what he asked and hired 4 new staff members, which was a big financial risk for us. ពួកយើងធ្វើនៅអ្វីដែលទ្រង់បានសុំឲ្យពួកយើងធ្វើហើយពួកយើងបានជួលបុគ្គលិក4នាក់ដែលពេលនោះពួកយើងប្រឈមមុខជាមួយនឹងការបថុយប្រឋានខាងហិរញ្ញវត្ថុរបស់ពួកយើង But God showed us that when we trust him, he will provide. ហើយព្រះជាម្ចាស់បានបង្ហាញឲ្យពួកយើងឃើញថានៅពេលដែលយើងទុកចិត្តទ្រង់នឹងផ្ដល់ឲ្យយើងបន្ថែមទៀត Because straight after we hired those 4 new people, he blessed us with a lot of new and great clients for the business. ពីព្រោះតែបន្ទាប់ពីពួកយើងបានជួលបុគ្គលិកចំនួន4នាក់នោះមកហើយព្រះជាម្ចាស់ទ្រង់បានប្រទានពរមកកាន់ពួកយើងនៅអតិថិជនថ្មីហើយនឹងអតិថិជនដែលល្អមកកាន់ពួកយើង Which meant we suddenly had enough income to pay the new staff. ហើយនៅពេលនោះហើយគឺជាពេលដែលពួកយើងបានមើលឃើញថាពួកយើងមានប្រាក់គ្រប់គ្រាន់ក្នុងការបង់ថ្លៃទៅកាន់បុគ្គលិកថ្មី And then there were a few times in recent years that we were planning to buy a car. ហើយថ្មីនេះប្រហែលដងហើយនៅក្នុងឆ្នាំនេះដែលពួកយើងមានផែនការក្នុងការចង់ទិញឡាន We would save the money for it and finally have enough to buy one, and each time we sensed that God wanted us to give the money away. ហើយពួកយើងបានសន្សំប្រាក់ហើយប្រាក់ទាំងអស់នោះបានគ្រប់គ្រាន់ក្នុងការទិញឡានប៉ុន្តែពួកយើងមានអារម្មណ៍ថាព្រះជាម្ចាស់ចង់ឲ្យយើងប្រើប្រាស់លុយដែលយើងគម្រោងនឹងទិញឡាននោះទៅធ្វើនៅក្នុងការឲ្យទៅកាន់អ្នកដទៃ To church, to other people, so we did. ទៅកាន់ក្រុមជំនុំហើយនឹងទៅកាន់មនុស្សផ្សេងទៀតហើយពួកយើងបានធ្វើរឿងនោះ We chose to trust the leading of God, and he continues to bless us far more than we could ever give. ពួកយើងជ្រើសរើសដើរតាមការដឹកនាំរបស់ព្រះជាម្ចាស់ហើយទ្រង់បានបន្តផ្ដល់ឲ្យពួកយើងច្រើនជាងអ្វីដែលពួកយើងផ្ដល់ឲ្យទៅកាន់អ្នកដទៃទៀត He has blessed our lives, our marriage, our relationships, our business. ទ្រង់បានប្រទានពរមកកាន់ជីវិតរបស់ពួកយើងប្រទានពរមកកាន់អាពាហ៍ពិពាហ៍ប្រទានពរមកកាន់ទំនាក់ទំនងហើយនឹងអាជីវកម្មរបស់យើង But most importantly, he has grown our faith, and he has shown us the purpose that he has for our lives. អ្វីដែលសំខាន់បំផុតព្រះជាម្ចាស់ទ្រង់បានអភិវឌ្ឍជំនឿរបស់ពួកយើងហើយបានឲ្យពួកយើងឃើញនៅគោលបំណងរស់នៅក្នុងជីវិតរបស់យើង We've been privileged to see our giving bless others in amazing ways. នេះគឺជាអភ័យឯកសិទ្ធិរបស់ពួកយើងខ្លាំងមែនទែនដែលពួកយើងឃើញនៅអ្វីដែលពួកយើងបានផ្ដល់ឲ្យបានប្រទានពរទៅកាន់អ្នកដទៃក្នុងផ្លូវដ៏អស្ចារ្យ We have seen the people that we have given to grow, follow Jesus, and reach many others for God. ពួកយើងបានមើលឃើញមនុស្សដែលពួកយើងបានផ្ដល់ឲ្យនោះពួកគេបានរីកចម្រើនហើយពួកគេបានដើរតាមព្រះយេស៊ូវហើយពួកគេបានធ្វើកិច្ចការជាច្រើនទៅកាន់អ្នកដទៃសម្រាប់ព្រះយេស៊ូវ And through them, many other people are being blessed too. ហើយតាមរយៈពួកគេមានមនុស្សជាច្រើនបានទទួលការប្រទានពរដែរ Did you hear what Sandor said? តែបងប្អូនបានលឺអ្វីដែលសិនដល់បាននិយាយដែរអត់ As we trusted God more, we became more generous. នៅពេលដែលយើងទុកចិត្តព្រះអង្គម្ចាស់កាន់តែខ្លាំងពួកយើងនឹងក្លាយទៅជាអ្នកសប្បុរសកាន់តែខ្លាំង And then experienced more blessing in our lives. ហើយអ្នកនឹងទទួលបានការប្រទានពរបន្ថែមនៅក្នុងជីវិតរបស់អ្នក In our marriage, in relationships, in our business. នៅក្នុងអាពាហ៍ពិពាហ៍របស់អ្នកនៅក្នុងទំនាក់ទំនងរបស់អ្នកនិងនៅក្នុងជំនួយរបស់អ្នក So if you want to increase the flow of blessings in your life, ហើយប្រសិនបើអ្នកទាំងអស់គ្នាចង់បន្ថែមការបង្ហូរនៃការប្រទានពរនៅក្នុងជីវិតរបស់អ្នក start giving ចាប់ផ្ដើមឲ្យ and believe that God is going to bless you abundantly. ហើយជឿថាព្រះអង្គម្ចាស់នឹងប្រទានពរអ្នកកាន់តែច្រើនឡើង Something that can often get in the way of God blessing us is our own thinking. អ្វីមួយតែងតែរារាំងការប្រទានពរព្រះអង្គម្ចាស់មកកាន់ជីវិតរបស់យើងនោះគឺការគិតរបស់យើង We can have a scarcity mindset. ការគិតរបស់យើងពេលខ្លះគឺគួរឲ្យខ្លាចមែនតើ We can think that there's not enough, so we need to hold on to what we have. យើងគិតថាយើងនឹងមានអត់គ្រប់គ្រាន់ទេបើមិនជាយើងឲ្យអញ្ចឹងយើងកាន់ជាប់នៅអ្វីដែលយើងមានព្រោះយើងខ្លាចតែអត់គ្រប់ But God tells us to trust in His abundance.
ប៉ុន្តែព្រះអង្គបានប្រាប់ពួកយើងឲ្យទុកចិត្តលើផែនការរបស់ទ្រង់ in His blessings, His breakthroughs. ទុកចិត្តលើការប្រទានពររបស់ទ្រង់ទុកចិត្តលើការបំបែករបស់ទ្រង់ Guys, God is so good and He loves to bless us. អ្នកទាំងអស់គ្នាព្រះអង្គគឺល្អខ្លាំងមែនទែនហើយទ្រង់ស្រឡាញ់ក្នុងការប្រទានពរមកកាន់យើង He says if we don't hold so tightly to our wallets, ទ្រង់បាននិយាយថាបើសិនជាយើងអត់កំណាញ់ជាមួយនឹងលុយរបស់យើងទេ if we loosen our grip on what we have, ហើយយើងនឹងទូលាយជាមួយនឹងដួងចិត្តរបស់យើងជាមួយនឹងអ្វីដែលយើងមាន then He will throw open the floodgates of heaven. នោះទ្រង់នឹងបង្ហោរព្រះពររបស់ទ្រង់ពីឋានសួគ៌ចុះមក God says, ព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលថា bring the whole tithe into the storehouse. ចូលនាំដង្វាយ1/10ទាំងប្រមាណមកដាក់ក្នុងឃ្លាំង That means 10% of what you earn into the church. នោះបានន័យថា 10% នៃចំណូលរបស់អ្នកដាក់នៅក្នុងក្រុមជំនុំ That there may be food in my house. ដើម្បីឲ្យមានស្បៀងអាហារក្នុងដំណាក់របស់យើង Test me in this, He says, ចូលធ្វើយ៉ាងនេះដើម្បីលបងលោយើងទៅ and see if I will not throw open the floodgates of heaven and pour out so much blessing that there will not be room enough to store it. នោះអ្នករាល់គ្នានឹងឃើញថាយើងនឹងបើកផ្ទៃមេឃបង្ហូរព្រះពរដ៏លើសលប់មកលើអ្នករាល់គ្នារហូតដល់អ្នករាល់គ្នាគ្មានឃ្លាំងទុកឡើយ So much blessing that there will not be enough room to store it. Wow! អស្ចារ្យមែនតើព្រះពរច្រើនពេកដល់អត់មានកន្លែងទុក But guys, let me tell you a secret. ប៉ុន្តែអ្នកទាំងអស់គ្នាខ្ញុំប្រាប់រឿងសម្ងាត់តែអ្នកទាំងអស់គ្នាមួយ God doesn't want your money. ព្រះអង្គម្ចាស់អត់ចង់បានលុយរបស់អ្នកទាំងអស់គ្នាទេ That's not what this is about. លុយរបស់អ្នកព្រះអង្គម្ចាស់គឺអត់ចង់បានទេ He wants to see what's in your heart. ទ្រង់ចង់ឃើញអ្វីនៅក្នុងដួងចិត្តរបស់អ្នកទាំងអស់គ្នា God is saying that if you give 10% of your income every month to the church, you're giving it back to God. ព្រះអង្គទ្រង់បាននិយាយថាបើសិនជាអ្នកឲ្យ 10% នៃចំណូលរបស់អ្នកជារៀងរាល់ខែទៅកាន់ក្រុមជំនុំអ្នកកំពុងតែថ្វាយទៅកាន់ព្រះអង្គម្ចាស់ And when you do this, you show in your heart that you trust Him. ហើយនៅពេលដែលអ្នកធ្វើការទាំងអស់នេះអ្នកកំពុងតែបង្ហាញពីដួងចិត្តរបស់អ្នកទៅកាន់ព្រះអង្គម្ចាស់ថាអ្នកកំពុងតែទុកចិត្តលើទ្រង់ And when God sees trust in your heart, streams of blessing will flow. ហើយនៅពេលដែលព្រះអង្គម្ចាស់ឃើញការទុកចិត្តទ្រង់នៅក្នុងដួងចិត្តរបស់អ្នកអ្នកនឹងទទួលបានការប្រទានពរដែលបង្ហូរចុះមក He says, test me in this. ទ្រង់បាននិយាយថាសាកល្បងលោមើលទ្រង់នៅក្នុងការនេះទៅ Start tithing and see if I will not open up the floodgates of heaven. ចាប់ផ្ដើមថ្វាយដង្វាយ 10% មើលតើទ្រង់នឹងបង្ហូរព្រះពរពីឋានសួគ៌មកយើងអត់ See if the blessings will not flow in your life. តែហើយចាំមើលតើព្រះអង្គនឹងមិនបង្ហូរព្រះពរមកកាន់ជីវិតរបស់បងប្អូនឬ God's resources are limitless. ព្រះពររបស់ព្រះអង្គធនធានរបស់ព្រះអង្គគឺអត់ដែលអស់ទេ And He wants to give to us. ហើយទ្រង់ចង់ឲ្យមកកាន់បងប្អូន One of the greatest blessings that comes from having this trust ការប្រទានពរដ៏អស្ចារ្យដ៏ធំដែលយើងនឹងទទួលបានតាមរយៈការទុកចិត្ត and from giving is that it sets you free from fear. និងតាមរយៈការឲ្យរបស់យើងនោះគឺការទាំងអស់នេះនឹងនាំឲ្យយើងមានសេរីភាពពីភាពភ័យខ្លាច Giving generously sets us free from fear of lack. ការឲ្យដោយចិត្តសប្បុរសរំដោះយើងពីភាពភ័យខ្លាចនៃការខ្វះខាត Guys, there's freedom in giving. បងប្អូនទាំងអស់គ្នាវាមានសេរីភាពនៅក្នុងការឲ្យ You don't have to live with fear of not having enough. បងប្អូនមិនបាច់ត្រូវរស់នៅជាមួយនឹងភាពភ័យខ្លាចថាយើងនឹងអត់មានគ្រប់គ្រាន់ទៀតនោះទេ Because God promises that He will meet all your needs. ពីព្រោះតែព្រះអង្គបានសន្យាថាទ្រង់នឹងបំពេញតម្រូវការទៅកាន់បងប្អូនទាំងអស់គ្នា When you start giving នៅពេលដែលអ្នកចាប់ផ្ដើមឲ្យ and you trust that God will provide for you, ហើយអ្នកទុកចិត្តថាព្រះអង្គនឹងផ្គត់ផ្គង់ទៅកាន់អ្នក the fear disappears and you'll be blessed with overwhelming peace and joy. ភាពភ័យខ្លាចនឹងរលាយបាត់ទៅហើយអ្នកនរគ្នានឹងទទួលព្រះពរដែលពោរពេញទៅដោយសន្តិភាពនិងអំណរ And you'll start to experience that ហើយអ្នកនរគ្នានឹងចាប់ផ្ដើមទទួលបទពិសោធន៍ថា giving allows us to be tools of God's blessings. ការឲ្យនាំឲ្យយើងក្លាយជាម៉ាស៊ីននៃការប្រទានពររបស់ព្រះ God's blessings will flow out of you. ការប្រទានពររបស់ព្រះអង្គនឹងបង្ហូរចេញពីអ្នកទាំងអស់គ្នា Blessings of freedom, ប្រទានពរនៃសេរីភាព love, សេចក្តីស្រឡាញ់ joy, អំណរ peace,
សន្តិភាព gratitude, ការដឹងគុណ kindness, ចិត្តល្អ and material blessings. ហើយតម្រូវការផ្សេងៗដែលអ្នកទាំងអស់គ្នាត្រូវការនៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នា These will all flow. ការទាំងអស់នេះនឹងបង្ហូរទៅកាន់បងប្អូន And God will use you to bless others. ហើយព្រះម្ចាស់ទ្រង់នឹងប្រើប្រាស់អ្នកឲ្យប្រទានពរទៅកាន់អ្នកដទៃ You'll see God do miracles in other people's lives through what you give. អ្នកនឹងឃើញព្រះម្ចាស់ធ្វើការអស្ចារ្យនៅក្នុងជីវិតអ្នកដទៃតាមរយៈការឲ្យរបស់អ្នក And that's an incredible privilege and blessing. វាគឺជាអភ័យឯកសិទ្ធិមែនតើហើយគឺជាការប្រទានពរដ៏អស្ចារ្យ You have to see a story about this. បងប្អូនត្រូវតែឃើញរឿងនេះ God does a miracle when one boy has the heart to give what little he has. ព្រះម្ចាស់ទ្រង់បានសម្ដែងការអស្ចារ្យជាមួយនឹងក្មេងប្រុសម្នាក់ដែលគាត់មានតិចតួចទេព្រះយេស៊ូវយាងឡើងទៅលើភ្នំហើយគង់នៅទីនោះជាមួយពួក disciple ពេលនោះបុណ្យចម្លងជាបុណ្យរបស់ជនជាតិយូដាកាន់តែខិតជិតណាស់ហើយព្រះយេស៊ូវទតឃើញមហាជនជាច្រើនមកតាមព្រះអង្គតើយើងទៅរកទិញអាហារឯណាមកចែកឲ្យអ្នកទាំងអស់នេះបរិភោគបាន ព្រះអង្គមានព្រះបន្ទូលដូច្នេះដើម្បីលបងមើលចិត្តលោកភីលីបតាមពិតព្រះអង្គជ្រាបអំពីកិច្ចការដែលព្រះអង្គបំរុងនឹងធ្វើរួចស្រេចទៅហើយយកប្រាក់200ដួងទៅទិញនំប៉័ងក៏មិនក្រដែរសូម្បីតែម្នាក់ម្ដុំតូចៗក៏មិនបានគ្រប់គ្នាផងមាន disciple ម្នាក់ឈ្មោះអនដ្រេជាប្អូនរបស់លោកស៊ីម៉ូនពេត្រុសទូលព្រះអង្គថានៅនេះក្មេងប្រុសម្នាក់មាននំប៉័ង5ដុំនិងត្រីតូចៗ2កន្ទុយប៉ុន្តែបើមានតែប៉ុណ្ណឹងធ្វើមិននឹងឲ្យគ្រាន់សម្រាប់មនុស្សដ៏ច្រើនយ៉ាងនេះទៅឲ្យពួកគេអង្គុយចុះទៅ នៅទីនោះមានស្មៅច្រើនបណ្ដាជនក៏នាំគ្នាអង្គុយចុះមានមនុស្សប្រុសទាំងអស់ប្រមាណ 5000 នាក់ព្រះយេស៊ូវយកនំប៉័ងមកកាន់អរព្រះគុណព្រះជាម្ចាស់រួចប្រទានឲ្យអ្នកអង្គុយនៅទីនោះរីឯត្រីវិញព្រះអង្គក៏ធ្វើដូច្នោះដែរព្រះអង្គប្រទានឲ្យគេតាមតែម្នាក់ចង់បានពេលគេបានបរិភោគឆ្អែតហើយព្រះយេស៊ូវមានព្រះបន្ទូលទៅពួក disciple ថាចូលប្រមូលនំប៉័ងដែលនៅសល់កុំឲ្យបាត់មួយដុំឲ្យសោះ disciple នាំគ្នារើសសំណល់នំប៉័ងទាំង5ដុំដែលបណ្ដាជនបរិភោគសល់ប្រមូលដាក់បានពេញ12ល្អីកាលមនុស្សម្នាឃើញទីសម្គាល់ដែលព្រះយេស៊ូវបានធ្វើនោះក៏ពោលថាលោកនេះពិតជាព្យាការីដែលត្រូវមកក្នុងពិភពលោកមែន I love this story ខ្ញុំស្រឡាញ់រឿងនេះខ្លាំងមែនតើ because I bet that boy was hungry. តាមខ្ញុំគិតក្មេងប្រុសម្នាក់នោះប្រហែលជាឃ្លានខ្លាំងហើយមើលទៅ That he thought about keeping his food for himself. ដែលគាត់គិតថាគាត់អាចទុកអាហារទាំងអស់នេះសម្រាប់គាត់ But when he decided to give it away, តែនៅពេលដែលគាត់សម្រេចចិត្តក្នុងការឲ្យអាហារនោះ Jesus took it and he multiplied it.
ព្រះយេស៊ូវបានយកអាហារទាំងអស់នោះហើយទ្រង់បានបែងចែកវាទៅកាន់មនុស្សជាច្រើន and thousands of people were blessed. ហើយមានមនុស្សរាប់ពាន់នាក់ត្រូវបានទទួលការប្រទានពរ All because one boy decided to give the little that he had instead of keeping it for himself. រឿងទាំងអស់នេះកើតឡើងដោយសារតែមានក្មេងប្រុសម្នាក់គាត់ឲ្យអ្វីដែលគាត់មានបន្តិចបន្តួចនោះជាជាងគាត់ទុកសម្រាប់ខ្លួនឯង Wow, that blows me away. វ៉ាវវាធ្វើឲ្យដួងចិត្តរបស់ខ្ញុំផ្លាស់ប្ដូរខ្លាំងមែនទែន And maybe you feel like that small boy ពេលខ្លះអ្នកអាចមានអារម្មណ៍ដូចជាក្មេងប្រុសម្នាក់ហ្នឹង with just his 2 fish and his few pieces of bread. ជាមួយតាត្រី2កន្ទុយហើយនិងនំប៉័ង5ដុំរបស់គាត់ You don't have much to give. យើងគិតថាយើងអត់មានអ្វីច្រើនក្នុងការឲ្យទេ But like that boy, you can make a difference too. ប៉ុន្តែដូចក្មេងប្រុសម្នាក់នោះចឹងអ្នកទាំងអស់គ្នាអាចផ្លាស់ប្ដូរបាន Because God can multiply what we give. ពីព្រោះព្រះអង្គម្ចាស់អាចគុណអាចបន្ថែមនៅអ្វីដែលអ្នកទាំងអស់គ្នាឲ្យ It's not about how much money you have. វាមិនមែនទៅសំអាងទៅលើតើអ្នកទាំងអស់គ្នាមានលុយប៉ុណ្ណានោះទេ It's about your heart. វានិយាយអំពីដួងចិត្តរបស់អ្នក And it's about your mindset. ហើយនឹងការគិតរបស់អ្នក Either you have a scarcity mindset or an abundance mindset. តើអ្នកទាំងអស់គ្នាមានចិត្តកំណាញ់ឬក៏ចិត្តទូលាយ Have a look at this story from the Bible. តើពួកយើងនឹងកន្លែងមើលរឿងពីព្រះគម្ពីរ It's about a poor woman who was willing to give all that she had. គឺនិយាយអំពីស្ត្រីដ៏ក្រីក្រម្នាក់ដែលគាត់ចង់ឲ្យអ្វីដែលគាត់មានទៅកាន់គេ Look at her heart. តោះយើងក្រឡេកមើលដួងចិត្តរបស់គាត់ ពេលនោះព្រះយេស៊ូវគង់នៅមុខហឹបដង្វាយព្រះអង្គទតមើលរបៀបដែលប្រជាជនយកប្រាក់មកដាក់ក្នុងហឹបនោះហើយមានអ្នកមានជាច្រើនអ្នកបានដាក់ប្រាក់ជាច្រើនមានស្ត្រីមេម៉ាយក្រីក្រម្នាក់មកដល់នាងយកប្រាក់2សេនជាចំនួនដ៏តិចតួចបំផុតដាក់ក្នុងហឹបដង្វាយនោះដែរព្រះយេស៊ូវបានត្រាស់ហៅឌីសាយផលទាំងអស់មកហើយមានព្រះបន្ទូលទៅកាន់ពួកគេថា ខ្ញុំសូមប្រាប់អ្នករាល់គ្នាដឹងច្បាស់ថាស្ត្រីមេម៉ាយក្រីក្រនេះបានដាក់ប្រាក់ក្នុងហឹបច្រើនជាងគេទាំងអស់ត្បិតពួកអ្នកទាំងអស់នោះយកប្រាក់សំណល់របស់ខ្លួនមកដាក់រីឯស្ត្រីមេម៉ាយនេះវិញទោះបីនាងក្រីក្រយ៉ាងណាក៏ដោយក៏នាងបានយកប្រាក់ដែលនាងត្រូវការជាចាំបាច់មកដាក់ដែរគឺប្រាក់ទាំងប៉ុន្មានដែលនាងមានសម្រាប់ចិញ្ចឹមជីវិត Now this really challenges me. ការទាំងអស់នេះបានប្រគួតប្រជែងខ្ញុំមែនតើ That woman had nothing. ស្ត្រីម្នាក់នោះអត់មានអីសោះ Only about 200 real. មានប្រហែល200រៀលខ្មែរ But she gave it. ប៉ុន្តែនាងបានឲ្យវា And to Jesus that was far more valuable than all of the money the rich people gave. ហើយសម្រាប់ព្រះយេស៊ូវលុយនោះគឺមានតម្លៃច្រើនជាងលុយដែលអ្នកមានជាច្រើនឲ្យទៅកាន់ទ្រង់ទៀត Because she gave from her poverty. ពីព្រោះនាងបានឲ្យអ្វីទាំងអស់ដែលនាងមានទៅកាន់ទ្រង់ We don't hear about her again in the Bible. ហើយយើងបានឮពីនាងទៀតទេនៅក្នុងគម្ពីរ But I'm sure she had an amazing blessed life. ប៉ុន្តែខ្ញុំច្បាស់ណាស់ថានាងកំពុងតែរស់នៅជីវិតដ៏ព្រះពរដ៏អស្ចារ្យបំផុត Because the God I know would open the floodgates of heaven for her. ពីព្រោះព្រះអង្គម្ចាស់ដែលខ្ញុំបានស្គាល់ខ្ញុំជឿជាក់ថាទ្រង់នឹងបង្ហូរព្រះពរពីឋានសួគ៌សម្រាប់នាង Because he's looking for people to bless. ពីព្រោះទ្រង់តែកំពុងតែស្វែងរកមនុស្សសម្រាប់ប្រទានពរ God isn't looking at our bank balance. ព្រះអង្គម្ចាស់ទ្រង់អត់មើលទេថានៅក្នុងធនាគារ ABA យើងមានលុយប៉ុន្មាន He's looking at our heart and what we're willing to give. ទ្រង់មើលដួងចិត្តរបស់យើងហើយមើលថាតើយើងមានដួងចិត្តក្នុងការឲ្យប៉ុណ្ណា So what will God see when he looks at your heart? តើអ្វីដែលព្រះអង្គម្ចាស់នឹងឃើញនៅពេលដែលទ្រង់មើលដួងចិត្តរបស់អ្នកទាំងអស់គ្នា What are you willing to give? តើបងប្អូនហ៊ានឲ្យអ្វីទៅកាន់ទ្រង់ God has blessed you so that his blessing, ព្រះអង្គម្ចាស់ប្រទានពរទៅកាន់បងប្អូនដូច្នេះហើយការប្រទានពររបស់ទ្រង់នោះ his love, ការប្រទានពររបស់ទ្រង់សេចក្តីស្រឡាញ់របស់ទ្រង់ his light ពន្លឺរបស់ទ្រង់ can flow through you to the people around you that don't know him yet. អាចបង្ហូរតាមរយៈបងប្អូនទាំងអស់គ្នាទៅកាន់អ្នកដែលមិនទាន់ស្គាល់ទ្រង់ Because giving generously shows the heart of God to the world. ពីព្រោះតែការឲ្យដោយចិត្តសប្បុរសបង្ហាញពីព្រះハរតីរបស់ព្រះទៅកាន់ពិភពលោកទាំងមូល Loving and caring about people. ការស្រឡាញ់ការយកចិត្តទុកដាក់ទៅកាន់មនុស្ស Helping them.
ជួយពួកគេ and giving generously to people. ហើយសប្បុរសក្នុងការឲ្យទៅកាន់ពួកគេ This is how we show the love of God to the world. នេះគឺជារបៀបដែលយើងបង្ហាញសេចក្តីស្រឡាញ់របស់ព្រះអង្គម្ចាស់ទៅកាន់ពិភពលោក And do everything without grumbling or arguing, so that you may become blameless and pure. ដូច្នេះហើយចូលធ្វើកិច្ចការទាំងអស់ដោយឥតរអ៊ូរទាំឬជជែកតវ៉ាឡើយដើម្បីឲ្យបងប្អូនបានល្អឥតខ្ចោះ Children of God without fault in a warped and crooked generation. បានល្អឥតខ្ចោះឥតសៅម៉ោងជាបុត្ររបស់ព្រះជាម្ចាស់ដែលឥតមានកំហុសក្នុងចំណោមមនុស្សវិកវេនិងខលខូចនៅជំនាន់នោះ Then you will shine among them like stars in the sky. បងប្អូននឹងភ្លឺក្នុងចំណោមពួកគេដោយពន្លឺដែលបំភ្លឺពិភពលោក You can be like stars in the sky. បងប្អូនទាំងអស់គ្នាអាចជះពន្លឺដូចជាផ្កាយនៅលើមេឃបាន So, I want to give you all a challenge today. ដូច្នេះហើយខ្ញុំចង់ឲ្យការប្រកួតប្រជែងទៅកាន់បងប្អូនទាំងអស់គ្នានៅថ្ងៃនេះ Think about what God has placed in your hands. គិតពីអ្វីដែលព្រះអង្គម្ចាស់បានដាក់នៅក្នុងដៃរបស់បងប្អូនទាំងអស់គ្នា Don't think about what you lack. កុំគិតពីអ្វីដែលបងប្អូនទាំងអស់គ្នាខ្វះខាត Don't think about what you need. ឬក៏គិតពីអ្វីដែលអ្នកត្រូវការ But look at what you have. ប៉ុន្តែក៏លេចមើលអ្វីដែលអ្នកមាន How will you use that to bless someone else today, tomorrow, and in the weeks to come? តើអ្នកទាំងអស់គ្នានឹងប្រើប្រាស់អ្វីដែលអ្នកទាំងអស់គ្នាមានដើម្បីប្រទានពរគេនៅថ្ងៃនេះថ្ងៃស្អែកនៅអាទិត្យនេះដោយរបៀបណា Maybe it's your first time in church today. ប្រហែលជាថ្ងៃនេះជាលើកទី1ដែលអ្នកមកក្រុមជំនុំនៅថ្ងៃនេះ And you don't know this loving, generous God that I'm talking about. ហើយអ្នកអត់ដែលស្គាល់ដែលដឹងអំពីព្រះដែលសប្បុរសដែលខ្ញុំកំពុងតែនិយាយពីនោះទេ I want to give you the opportunity to know Him, ខ្ញុំចង់ឲ្យឱកាសអ្នកដើម្បីស្គាល់ទ្រង់ to start a new life with Jesus today. ដើម្បីចាប់ផ្ដើមជីវិតថ្មីជាមួយព្រះយេស៊ូវនៅថ្ងៃនេះ A life of freedom and abundance and blessing. ជីវិតដែលពោរពេញដោយសេរីភាពនិងការប្រទានពរដ៏ធំមហាសាល This new life is available to you ជីវិតថ្មីនេះគឺមានសម្រាប់អ្នក because Jesus came to the earth to take all of your mistakes and wrongdoings upon Himself. ពីព្រោះតែព្រះយេស៊ូវបានមកនៅលើផែនដីនេះដករកកំហុសនិងអ្វីដែលយើងធ្វើខុសទៅកាន់ទ្រង់ And He died on a cross ទ្រង់បានសុគតនៅលើឈើឆ្កាង to take them away from you ដើម្បីដករកបាបទាំងអស់ចេញពីអ្នក and to forgive you, ហើយអត់ទោសទៅកាន់អ្នក to give you a fresh start. ឲ្យការចាប់ផ្ដើមដ៏ថ្មីស្រឡាងទៅកាន់អ្នក And when you choose to accept this, you receive new life. ហើយនៅពេលដែលអ្នកជ្រើសរើសទទួលការទាំងអស់នេះអ្នកនឹងទទួលបានជីវិតថ្មី Can we all close our eyes? តែខ្ញុំអាចសូមឲ្យអ្នកទាំងអស់គ្នាបិទភ្នែកបានដែរទេ If you want to acknowledge your mistakes, បើសិនជាអ្នកទាំងអស់គ្នាចង់ទទួលស្គាល់កំហុសរបស់អ្នកទាំងអស់គ្នា the things you've done wrong in your life, អ្វីដែលអ្នកបានធ្វើខុសនៅក្នុងជីវិតរបស់អ្នក and choose this new life with Jesus, ហើយជ្រើសរើសជីវិតថ្មីជាមួយនឹងព្រះយេស៊ូវ who loves you and wants to bless you, ដែលស្រឡាញ់អ្នកហើយចង់ប្រទានពរទៅកាន់អ្នក then I ask you to please raise your hand. សូមឲ្យអ្នកទាំងអស់គ្នាបានលើកដៃ If you choose to believe in Jesus today, raise your hand as a sign to God and pray in your heart after us. បើសិនជាអ្នកជ្រើសរើសជឿលើព្រះយេស៊ូវនៅថ្ងៃនេះសូមលើកដៃហើយអធិដ្ឋានតាមពួកយើងនៅក្នុងដួងចិត្ត Jesus, ព្រះយេស៊ូវ I'm sorry for what I've done wrong in the past. កូនសូមទោសនៅអ្វីដែលកូនបានធ្វើពីអតីតកាល I confess that I'm a sinner, ខ្ញុំសារភាពថាខ្ញុំគឺជាអ្នកដែលមានអំពើបាប and I'm sorry, Jesus. ហើយខ្ញុំសូមទោសព្រះយេស៊ូវ Today, I accept your forgiveness. ថ្ងៃនេះកូនទទួលការលើកលែងទោសរបស់ទ្រង់ I invite you to come into my life now. ខ្ញុំអញ្ជើញទ្រង់មកកាន់ជីវិតរបស់ខ្ញុំនៅពេលនេះ Amen. Amen Feel free to open your eyes. អ្នកទាំងគ្នាអាចបើកភ្នែកបាន Congratulations! អបអរសាទរ You've just made the best decision of your life. អ្នកទាំងគ្នាបានធ្វើការសម្រេចចិត្តដ៏ល្អបំផុតនៅក្នុងជីវិតរបស់អ្នក And you'll start to experience the blessing of walking in close relationship with Jesus. ហើយបងប្អូននឹងចាប់ផ្ដើមទទួលបានបទពិសោធន៍នៃការប្រទានពរជាមួយនឹងការដើរឲ្យមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងព្រះយេស៊ូវ អរគុណបងប្អូនមែនទែនដែលបានមើលវីដេអូនេះរហូតដល់ទីបញ្ចប់ប្រសិនបើសារវីដេអូនេះបានប៉ះពាល់ឬក៏លើកទឹកចិត្តឬក៏និយាយមកកាន់ជីវិតរបស់បងប្អូនសូមបងប្អូនធ្វើការចែករំលែកបងប្អូនអាច share ចែករំលែកទៅកាន់មិត្តភ័ក្តិបងប្អូននិងមនុស្សរបស់បងបានស្គាល់ដើម្បីឲ្យគេបានទទួលបានការប៉ះពាល់ក៏ដូចជាទទួលបានការលើកទឹកចិត្តដូចគ្នាដែរបើសិនជាបងប្អូនមិនចង់ខកខានរាល់ទាំងវីដេអូដែលពួកយើងផលិតសូមចុចប៊ូតុងកណ្ដឹង
ដើម្បីទទួលបានរាល់ទាំងវីដេអូដែលនឹងមកដល់ក្នុងពេលឆាប់ៗ